អាយយបងប្អូន លើកទី1ដែលខ្ញុំបានមកឃើញជើងបង ឃើញបងស្រីផ្ទាល់ខ្ញុំគាត់ឃើញគាត់ពាក់ស្រោមបាវអូនតើគ្នាអឺបងអូនថតអត់អីទេអត់អីព្រោះបងអូនឃើញបងអឺថតដែរដល់ពេលអញ្ចឹងទៅជើថាសុំបងឯងមើលបងឯងនេះបងប្អូនតើគ្នាគឺអូយលាកភ្លើង បងថតទៅជើងចឹងបង OK ស្រឡាញ់មែន អត់ទេខ្ញុំសូមសរសើរមែនមែនតាបងខ្ញុំចង់ថាបងប្រុសគឺគាត់ស្រឡាញ់បងអត់មានគិតរឿងរូបរាងឬក៏បងមេម៉ាយមេអីគឺលក្ខណៈថាគឺគាត់ស្រឡាញ់បងឯងជាបងឯងហ្មងសំណាងម៉ែ អូនមនុស្សនៅលើផែនដីហ្នឹងសម័យនេះគេលែងរើសអើងគ្នាហើយមានមានណាអ្នករើសអើងបន្តិចបន្តួចហ្នឹងហើយចឹងអ្នកដែលគាត់រើសអើងមិនមែនលំដាប់ពួកយើងទេសុំទៅនិយាយ បាទប៉ុន្តែអឺប៉ុន្តែខ្ញុំ ការដែលជ្រើសរើសគូសកលខ្ញុំបងជឿថាមានមនុស្សជាច្រើនដែលគាត់យល់ដឹងថាការស្រឡាញ់គ្នាគឺចិត្តអត្តចរិតទេរាងកាយមានដែរតែអ្នកខ្លះនៅមានរើសអើងអញ្ចឹងណាតែខ្ញុំគិតថាមិនសូវមានហ្មងទេ បាទប៉ុន្តែខ្ញុំឮបងនិយាយខ្ញុំរន្ធត់ពេលថ្ងៃការហ្នឹងបងឯងនិយាយថាប៉ាអ្នកយកបងឯងចេញពីភ្នក់ភ្លើងនេះបងប្អូនទាំងគ្នាគឺគាត់អាលៀកខ្លាំងបងសុំចេះតិចបាននេះបងប្អូនទាំងគ្នាគឺគាត់អាលៀកខ្លាំងមែនតើហ្មងនេះបងប្អូនទាំងគ្នាគឺហើយបងចង់ថាចង់វះកាត់ចង់ធ្វើអីទៀតអត់ហ្នឹងអត់ទេ និយាយទៅស្រឡាញ់អ្វីជាខ្លួនឯងអត់ចេះខ្មាស់គេអីទេបងធម្មតា បាទ អត់ខ្វល់ទៅថាទៅក្រៅទៅអីហ្នឹងពាក់ស្រោមបាពាក់ទៅដោយសារអីខ្លាចណាខ្លះគាត់មិនដែលឃើញអញ្ចឹងទៅគាត់ខ្លាច តែ ទៅនេះនិយាយអារម្មណ៍ប៉ិតធ្លាប់ទៅស្ថាគារគេមួយនៅជ្រោយចវាអឺគេអត់ទទួលទេដោយសារយើងជើងអញ្ចឹងនិយាយទៅអឺគេអត់ស្វាគមន៍ឲ្យគេមើលលើមើលក្រោមអញ្ចឹងណាចាហើយដល់ពេលទៅអន់ចិត្តដែរពេលហ្នឹងក៏មកចេញវិញមក check in អីហើយជួលបន្ទប់អាថ្លៃជាងគេដល់ពេលទៅអាងហែលទឹកយើងជើងអញ្ចឹងគេអត់ឲ្យយើងហែលទឹកនៅអាងគេនៅអីចឹងណា ងាប់ក៏ ចាអាហ្នឹងរឿងពិតស្ថាគារហ្នឹងខ្ញុំខ្ញុំស្ថាគាររបស់កូរ៉េ អូយសាហាវម៉ែ អឺនៅជ្រោយចវាហើយខ្មែរបុគ្គលិកខ្មែរផ្នែករត់តុចាហើយខ្ញុំនៅចាំខ្ញុំចាំអត់ភ្លេចទេខ្ញុំនៅចាំហ្មងហើយអឺបើសួរថាស្លៀកស្រោមបាទៅកុំឲ្យថាអូមានអ្នកខ្លះគាត់ខ្ពើមទៅអីចឹងទៅណាតែបើថាឲ្យនៅផ្ទះឲ្យខ្ជិលពាក់ណា បាទបងបាទ ចាហើយបើណាគេសួរសួរទៅខ្ញុំខ្មាស់គេខ្ញុំអត់ខ្មាស់ទេខ្ញុំស្រឡាញ់ស្រឡាញ់ឲ្យខ្លួនឯង សប្រាយពេលហ្នឹងពេលខ្ញុំឃើញបងឯងបាក់បង្ហាញខ្ញុំមានអារម្មណ៍ថាសប្រាយហើយគ្រាន់តែនឹកឃើញរឿងនេះបងឯងឆេះហើយហ្នឹងរន្ធត់បាត់ទៅនេះខ្ញុំដូចធ្លាប់ឆ្លងកាត់រឿងហ្នឹង អលៀកពេញខ្លួនបងប្អូនអ្នកខ្លះគាត់ស្មានតែខ្ញុំអលៀកតែជើងទេតែគាត់អត់ទេមកដៃខ្លួនជើងហ្នឹងគឺពងពងអានេះដែរលៀកទៅក្តៅហ៎ពងពងនេះសុទ្ធឆ្លាមភ្លើងលៀកទៅពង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 ហៀទៅថ្ងៃទាំងអស់ដល់ពេលកន្លែងនេះឡើងខ្លោចហ្មងខ្លោចរួញចេះរួញអញ្ចឹងណាពេលឲ្យពេទ្យគេផ្ដាច់ព្យាបាលអីអញ្ចឹងណាកុំអីខន់ឲ្យបងដាក់រួចទេហើយកន្លែងនេះគេព្យាបាលទៅវាជាអញ្ចឹងយើងនៅក្មេងកាលនោះមកអាយុ6ឆ្នាំហ្នឹងវាក៏ចាប់ដើមអឺ recover អញ្ចឹងអញ្ចឹងឃើញមុខបងរៀងស្នាមស្នាមហ្នឹងស្នាមភ្លើងលី បាទអូ ចារបៀបយើងនៅក្នុងភ្លើងសន្លប់ក្នុងភ្លើងហ្មង បាទអូយបងសារបងឯង អូបងឆ្លាញ់សាភាអត់ដល់សាភាជួយទិញវីតាមីន skin យ៉ាងផង បាទបងប្អូនតើគ្នានេះបាទចាំមួយផ្លែតអត់ទេតំណងអីនេះយកនេះបងប្អូនតើគ្នានេះ skin យ៉ាងនេះបាទខ្ញុំសុំអង្គុយស្ដាប់គាត់បាទឡើងស្ដាប់ស្ដាប់ឡើងជក់បងប្អូនតើគ្នា ដាច់ណាបងលក់ដាច់ខ្លាំង បាទ លក់ដាច់មែនតើដោយសារបងប្អូនយកទៅប្រើទៅប្រើត្រូវ បាទ មានកម្លាំងជាងមុនគាត់ឃើញលក់ស្រួលជាងមុនហើយគាត់ បាទ អ្នកខ្លះគាត់ថាញ៉ាំហើយរបកស្បែកអូនតិច បាទ មានបញ្ហាទៅមិនក៏ស្បែកគាត់របកទេតែជំរុះកោសិកាចាស់ចាស់ បាទអូ ហើយគាត់មានជាប់មានអីហ្នឹងគាត់របកហើយទៅហើយគាត់រំភ្លឺតែមិនគ្រប់គ្នាញ៉ាំមករបក បាទដោយដោយមនុស្សបាទ ចាហើយអឺគាត់ថាបាត់ stress បាត់អីចឹង បាទ ណាវីតាមីននេះគឺវាមិនមែនញ៉ាំឲ្យយើងក្មេងជាងមុនហើយក៏មិនមែនញ៉ាំឲ្យសដែរ បាទ វាមិនមែនជាវីតាមីនស្បែកស បាទ ញ៉ាំឲ្យយើងមានសុខភាពល្អការពារជំងឺកុំឲ្យយើងឆាប់ឈឺកុំឲ្យយើងឆាប់ចាស់ឲ្យវ័យយើងនៅក្មេងអញ្ចឹងរហូតបាន បាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែពិបាកក្នុងការគេងបាទ stress ច្រើនធ្វើអីអត់ចេញបងប្អូនទាំងអស់គ្នាបាទមានបញ្ហាលក្ខណៈថាគេងមិនសូវបានអញ្ចឹងគឺបងប្អូនគ្នាអាចមកញ៉ាំជាមួយ NAD+ Skin យ៉ាងរបស់បងស្រីសុខភាពបានញ៉ាំទៅបងប្អូនគ្នាជួយបំបត្តិរាល់បញ្ហា stress ឲ្យយើងគេងរួចស្រួលធ្វើឲ្យគូក្បាលយើងចងចាំបានល្អសំខាន់ដល់ឥឡូវនេះគឺមានប្រម៉ូសិនពិសេសហើយផលិតផលរបស់យើងគឺនាំចូលមកពីប្រទេសអាមេរិកអញ្ចឹងបងប្អូនញ៉ាំទៅគឺអត់ភ័យខ្លាចក្នុងការប៉ះពាល់ដល់សុខភាពបងប្អូនទាំងគ្នាទេគឺសុវត្ថិភាព100%តែម្ដងហើយអញ្ចឹងមកកំប៉ុង120គ្រាប់បងប្អូនញ៉ាំបាន2ខែតម្លៃឥឡូវនេះប្រម៉ូសិនបាទពី35ដុល្លារដល់30ដុល្លារទិញពីប៉ុង55ហ្វីសេវាដឹកចឹងសម្រាប់បងប្អូនដែលគាត់ចង់បានបាទមិនថាទិញយកទៅប្រើប្រាស់ឬក៏ទិញយកទៅបន្តមានចំណុចសំខាន់មួយគឺបងប្អូនអាចធ្វើការឆាត់សួរពូបន្ថែមបានពី page បងប្អូនគឺបងប្អូននឹងមានតម្លៃពិសេសជូនតែម្ដង។